ទីបំផុតកីឡាករយើងបងប្អូនបានឃើញពលឺព្រះអាទិត្យហើយបងអើយបាទគ្រាន់តែឃើញបើកថ្ងៃម្នាក់ម្នាក់បាទញញឹមញញែបងប្អូនដឹងអត់តាំងពីមកបាទដល់ប្រទេសបារាំងទីក្រុងបុកដូនេះអត់ដែលមានកម្ដៅថ្ងៃរត់ចឹងទេធ្វើឲ្យកីឡាករយើងនឹងបុកពោះភ័យពិបាកហាត់បងប្អូនបាទថ្ងៃនេះគឺបើកថ្ងៃឲ្យល្អមែនទែនហើយសល់ពេលតែស្អែកថ្ងៃទៀតទេបាទក្នុងការធ្វើកឡោបន្ទាប់មកយើងនឹងថ្លឹងកឡោហើយបញ្ជាក់ឡើងវិញបងប្អូនណានៅទីនេះប្រសិនបើលើសមួយខាំគឺគេគិត100ដុល្លារស្មើនឹង400,000រៀលហើយម្នាក់ម្នាក់គឺលើសរៀងច្រើនដែរបាទឈឿនល្វីលើសដូចជា2គីឡូជាងបាទឃីមារ៉ា1គីឡូកន្លះលន់បញ្ញា2គីឡូទួនស៊ីពីន1គីឡូឈុតស្រីវ៉ាន់ថងគឺដូចជាគ្រប់ហើយប៉ុន្តែយើងនិយាយថាលើសឥឡូវនេះក៏អត់ទាន់ត្រូវដែរព្រោះត្រូវថ្លឹងគីឡូថ្ងៃទី1បាទអញ្ចឹងពួកគាត់មានពេលវេលានៅក្នុងការសម្រោបាទចំនួន2ថ្ងៃទៀតបងប្អូនបាទជួយលើកទឹកចិត្តអរគុណខ្មែរយើងផងបងប្អូនអូគេនេះល្អមែនទេមានដៅគេនេះទីបំផុតបានឃើញកម្ដៅស្រីអើយមកខំ100ទៅចាំមកខំ100មកខំ100តែបងថោអត់ទៅអីណាអត់អីរត់មួយថ្ងៃហ្នឹងដូចអត់ទៅបានកម្ដៅអញ្ចឹងឯងបងថោអូអត់មានកម្ដៅទេដល់ថ្ងៃទី1មានកម្ដៅបាទទីបំផុតកីឡាករយើងបានឃើញពលឺអឺតើតើបងប្អូននេះចាំមកល្អហ៎រត់ពីណាទៅបងថោរត់ពីណាទៅរត់ពីនេះហើយឆ្លងស្ពានអត់ដឹងស្ពានអីហើយបកមកឆ្លងស្ពានអស់ទៀតបងមកណាវិញបាទបាទប្រហែលម៉ានគីឡូបងថោមកចុំនឹង7គីឡូអូ7គីឡូបាទបាទអរិយណាយើងរត់នៅនៅស្រុកធម្មតាម៉ាគីឡូបងណាស្រុកពេលខ្លះប្រឹកទៅរត់10គីឡូ11គីឡូហើយថ្ងៃរត់តាម6គីឡូបាទថ្ងៃនេះអាកាសធាតុល្អល្អបាទណាមួយបន្ថងគីឡូរៀងតិចមកមកមកលឿនលឿនមានថ្ងៃអើយបងប្អូនមានថ្ងៃអើយអើបរាមានថ្ងៃចឹងអត់អីរៀងលឿនទេបាទមកមកមកថ្ងៃនេះថ្ងៃចឹងមិនល្អទេបរាបាទតែវាអត់មានអត់មានឯងសំខាន់មេឃឥឡឹមទៀតអេអាកាសយើងណាមែនទេដូចតែក៏បានអញ្ចឹងស្អែកមួយថ្ងៃទៀតល្អហ្នឹងហើយយើងអត់ចង់អាម៉ាស៊ីនបើយើងរត់ជិតដូចល្អជាងមែនទេប្រាទៅខ្ញុំរត់ម៉ាស៊ីនល្អជាងអូសំណងជាន់ខ្សោយអានេះវាស្ដៅវិញតែខ្សោយបងបាទឥឡូវរត់ហើយអាប់ដេតគីឡូអាប់ដេតគីឡូមិនមែនបងដាក់ទៅអាឡៃនឹងទៀតបាទពួកមកខំ100តែចាំមកខំ100មកខំ100អត់ឲ្យលើបើ1គីឡូអស់ហ្មងដាក់បរាបញ្ញាចិត្តហើយបងអរគុណមែនទែនបាទនៅនេះគឺលើមកខំ100ខំ100នេះខាងគេនេះបាទគេពុករត់ដែរនេះកីឡាករយើងធ្វើដំណើរតាមនេះហើយតាក់ទងនឹងឡានបងប្អូនចាំមើលឡានបើសិនជាគេឃើញយើងអញ្ចឹងគេឈប់ហ្មងគេឈប់ហ្មងបាទគឺគេទៅមុខនេះគេអត់បាទគឺទ្រលប់នៅនេះគឺអញ្ចឹងឥឡូវបញ្ញាទៅមួយទៀតបាទឡានគឺគេឈប់ចាំហ្មងបាទគេឈប់ចាំអត់ជិះទេនិយាយទៅគឺគេឲ្យអ្នកដំណើរទៅមុនហ្មងអូនេះលោកគីរីបងគីរីទៅណាបាទបាយទៅណាបាទបាទនេះបាទបងគិរីបងអូនអើយកីឡាករខ្មែរយើង3រូបដែរឥឡូវមកជួយដុតដៃដុតជើងនៅមួយខែនៅបរាំងបាទទីបំផុតកីឡាករយើងឃើញពីលើថ្ងៃហ្នឹងបាទពួកវ័យចាំទៅថ្ងៃហ្នឹងបងបើថ្ងៃហ្នឹងរត់ទៅបានជិញហ្នឹងបាទបើបានចាំពីថ្ងៃមកល្អមិនបាច់ទេបាទបាទបងអូននេះបងគិរីទៅតាមឲ្យកីឡាករយើងវិញទៅប្លុកហ្នឹងបាទរត់ទៅហើយចំណោមសងខ្លួនបាទនេះគឺកាន់នេះគឺបាទនេះគឺកន្លែងក្លឹបបងអាដេបាទនេះប៉ាបងសិង្ហៃបាទនេះប៉ាបងសិង្ហៃហើយខ្ញុំនិយាយអារឿងរូបនេះបាទគាត់ពាក់ខ្សែក្បាត់នេះគឺគាត់ឈ្នះនៅប្រទេសថៃគាត់ពាក់ខ្សែក្បាត់អញ្ចឹងបងប្អូនបាទហើយខាងតែលេង2នោះអូបាទឃើញយើងក្រៅអីបន្តិចទួចអត់បានទេបាទនេះប៉ាបងសិង្ហៃបាទសស្រីលពូមកយើងពូគុណខ្វាយយើងមកហាត់លពូអ្នកដាក់ស៊ីបឲ្យឃើញលពូមកលេងកូនហើយដូចមកជួយផ្សាយគុណខ្មែរមកជួយពវឹកគុណខ្មែរបន្ថែមហើយមកនិយាយទៅលឺតិចលពូអត់ស្អីលឺបាទនិយាយទៅណាដូចជាទៅពេលគាត់មានសន្ទុះរបស់គាត់គ្រប់គ្រាន់ហើយបាទគាត់ចូលស៊ីបានមុនទឹកយ៉ាងទឹកដែរបញ្ញាក៏ល្អរបស់គាត់ដែរហាត់បានពេញបាទតែគាត់ហាត់បាក់ក្នុងការរត់តិចគាត់គាត់ចេញយើបាទឥឡូវបានថ្ងៃជាល្អនេះបាទពួកគាត់ខកឃើញថ្ងៃឲ្យញឹមហ្មងគាត់ថាតាមមកអត់ទាន់មានថ្ងៃថ្ងៃនេះគាត់រត់ដឹកតាចេញយើហើយបាទបាទស្រួលអីក៏លោបានន័យថាអាកាសធាតុក៏ជួយយើងដែរនេះក៏ជួយគុណខ្មែរដែរនេះបាទបងប្អូនអើយមកខំ100ទីនេះអត់បានទេអូខេលោកពូអរគុណលោកពូបាទអរគុណច្រើនបាទ